ថ្ងៃនេះគឺជាថ្ងៃអង្គារ14កើតខែភទ្របទឆ្នាំផ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី20ខែកក្កដាសំទុះខែកញ្ញាឆ្នាំ2020និយាយនឹងគឺនិយាយថ្ងៃនឹងគឺមានសំងកំពុងតែធ្វើការងារវត្តមានជាជួងខ្សាច់ដាក់ធឿនដាក់គ្រឹះសាលាឆាន់ចាប់ទិដ្ឋភាពទុកជាអនុស្សាវរីយ៍កាលប្រវត្តិទុកមើលថ្ងៃក្រោយ
Bệnh như khăng à nó sao mong sạ hot đây nè. ទុកមើលអនុសាវរីយ៍ថ្ងៃក្រោយ4 10ឆ្នាំទៅមុខទៀតមើលទេបណ្ដាឆ្នាំក្រោយមើលលោកចង់ទៅលើឆ្នាំទៀតពីឆ្នាំទៀតលោកទៅអស់ហើយទៅយូរនេះនៅនឹងអត់បាត់ទេខ្ញុំនិយាយបងខ្ញុំទៅដាក់ក្រោយទៅមិនលោកទៅមកអង្គឯងចឹងនោះសមាជិកសមាជិកាเออ
ងទុកមើល story អីមើល story មើល memory មួយឆ្នាំ Facebook ជួយរំលឹកយើងម្ដងណៃហើយកោសសលោកយកមកបន្តិចធម្មជាតិឈីសុតមកយត់អឺស្ទុបចូលទៅកាចាយងបាទដូចបាននេះគាត់តែឃើញឲ្យកណ្ដាលនៅមុខកប់ប្រយអត់មានឡើងកប់ទេបាយនេះកាចាយ